មកដល់មកចំណុចទៀតហើយបងប្អូនមុនហ្នឹងខ្ញុំថតនៅឯក្បែរវិរិយាអគ្គិសនីរស័យជ្រុំហ្នឹងឥឡូវខ្ញុំមកដល់កន្លែងស្ពានមួយនេះខ្ញុំបានថតចែកជូនបងប្អូនទស្សនាទៀតបាទនេះនេះអូដែរអូទឹកហូរពីវិរិយាអគ្គិសនីរស័យជ្រុំមកហ្នឹងបាទគឺខ្ពស់ហ្នឹងបងប្អូនជ្រៅហ៎បាទជ្រៅហើយទឹកក៏ធំណាស់ទឹកបាទមើលទឹកហើយនោះខាងលើនោះគឺនោះនៅកន្លែងនេះគឺគេធ្វើផ្លូវមកបងប្អូនហើយនេះក៏សឹកគ្រឿងចាក់ដែរនេះសឹកគ្រឿងចាក់គេធ្វើផ្លូវនៅលើភ្នំហ្នឹងហើយអត់ដឹងថាស្ពាននៅកន្លែងណាទេបងប្អូនស្ពានឆ្លងហ្នឹងពោះវរីអគ្គិសនីឬស្សីជ្រុំហ្នឹងគឺនៅខាងនោះនៅខាងនោះវិញវរីអគ្គិសនីឬស្សីជ្រុំនៅខាងនោះហើយចឹងហើយគេថាធ្វើស្ពានឆ្លងហ្នឹងហើយព្រោះមកខាងនេះមកខាងនេះវិរិយអគ្គិសនីស័យជុំខាងនេះគឺផ្លូវដែលគេធ្វើថ្មីបងប្អូនហើយផ្លូវចាស់គឺនៅខាងនេះបងប្អូនផ្លូវចាស់នៅខាងនេះហើយនេះជាផ្លូវថ្មីបាទនេះជាផ្លូវថ្មីហើយនេះការដ្ឋានរបស់គេការដ្ឋានរបស់អ្នកដែលធ្វើផ្លូវហ្នឹងបាទការដ្ឋានរបស់ចិនហ្នឹងគឺក្រុមហ៊ុនចិនអូនោះខ្សែភ្លើងបងប្អូនខ្សែភ្លើងនេះខ្សែភ្លើងគេអោបភ្លើងយកទៅប្រើអោបភ្លើងយកដើម្បីទៅប្រើដើម្បីទៅប្រើដល់ថាស្ពាននឹងគឺនៅកន្លែងណាទេហើយខាងនោះក៏ផ្លូវដែរនោះខាងនោះក៏ជាផ្លូវដែរអត់ដឹងស្ពាននឹងឆ្លងនៅកន្លែងណាទេខ្ញុំមើលពេលដែលគេបើកការដ្ឋានធ្វើពូផ្លូវហ្នឹងគម្រោងគឺបញ្ចប់នៅចុងឆ្នាំ2023គឺដើមឆ្នាំ2024និងចុងឆ្នាំ2023ហ្នឹងឯងបាទបាទគឺបងប្អូនបានទស្សនាហើយផ្លូវនេះជាមើលពេលដែលធ្វើហើយគឺទេសភាពស្អាតហ្មងបងប្អូនបាទនេះអរគុណច្រើនបងប្អូនខ្ញុំជាឃ្លីបវីដេអូទី2ទី3ហើយបាទដែលខ្ញុំថតលក្ខណៈខ្លីៗឲ្យបងប្អូនទស្សនាកុំឲ្យធុញពេកកុំឲ្យធុញនឹងវីដេអូរបស់ខ្ញុំតែមានរយៈពេលវែងអញ្ចឹងបាទអរគុណច្រើនបងប្អូនហើយចាំទស្សនាទាំងអស់គ្នាពីដែលទីបើសិនជាមានទេសភាពឬក៏មានការថតអីខ្លីៗខ្ញុំចែកជូនបងប្អូនទស្សនាជាទូទៅផ្លូវនេះភាគច្រើនស្ពាននេះភាគច្រើនមានអ្នកច្រឡំច្រើនបងប្អូនខ្ញុំសុខ5បន្តិចពួកយើងឡើងពីនោះនៅកន្លែងនោះគឺមានប៉ុកភ្លើងមួយប៉ុកភ្លើងហ្នឹងគឺមានអីគេខាងអាវុធហត្ថមានទីស្នាក់ការគាត់ប្រចាំនៅកន្លែងហ្នឹងមានវងមូលហ្នឹងបន្ទាប់ពីចេញពីវងមូលហ្នឹងមកបងប្អូនចេញពីវងមូលហ្នឹងមកដល់ផ្លូវកន្លែងនេះដល់ផ្លូវកន្លែងហ្នឹងភាគច្រើនគឺអ្នកច្រឡំច្រើនច្រឡំមកស្មានដល់ផ្លូវហ្នឹងឡើងទៅអូសោមកស្ពានហ្នឹងមកស្ពាននឹងឡើងទៅអូសោមកកាពិតអត់ត្រូវទេបងប្អូនគឺយើងនោះផ្លូវបាយដៃនោះឡៃនោះផ្លូវដែលខ្ញុំជិះឡើងមកពីវិរិយអគ្គិសនីរស័យជ្រុំមកហ្នឹងគឺផ្លូវឡៃហ្នឹងឡើងទៅនោះទៅគឺត្រូវហើយបាទហើយមួយទៀតបងប្អូនសនុស្រួលចំណាំបងប្អូនជិះទៅតាមបកគោលភ្លើងឡៃណាមានបកគោលភ្លើងគឺជិះតាមហ្នឹងទៅនេះនេះបងប្អូនជិះតាមតាមបកគោលភ្លើងជិះតាមបកគោលភ្លើងទៅគឺត្រូវហើយមកនេះអត់មានបកគោលភ្លើងទេបាទ
មកលើស្ពានហ្នឹងគឺអត់មានកូភ្លើងទេអញ្ចឹងហើយបងប្អូនជីមកតាមនេះគឺខុសហើយទៅតាមនេះគឺអត់ដឹងថាទៅដល់ណាខ្ញុំមិនដាច់ធ្លាប់ជីដែរតែកន្លែងហ្នឹងគឺផ្លូវចាស់យូរហើយនេះបាទគឺមានតែតាមផ្លូវនោះទេបានត្រូវឡើងទៅអូសោមតែបន្តិចទៀតទៅបើសិនជាគេធ្វើផ្លូវនេះហើយគេធ្វើផ្លូវនេះហើយបងប្អូនអាចជីបានហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយអរគុណបងប្អូនបាយបាយ